ការប្រើប្រាស់រាជស័ព្ទសង្ឃស័ព្ទរាជស័ព្ទនិងសង្ឃស័ព្ទនេះជាភាសាដែលខ្មែរចាត់ទុកជាគេដំណែលដល់ឧត្តមនៃវប្បធម៌ខ្មែរខ្មែរយើងមានរាជស័ព្ទនិងសង្ឃស័ព្ទជាច្រើនដែលយើងធ្លាប់ប្រើប្រាស់ភាសានេះតាំងពីរៀងដើមមកការរីកចម្រើនរបស់ប្រទេសជាតិមិនអាចកាត់ផ្ដាច់ពីអរិយធម៌ខ្ពង់ខ្ពស់ឧត្តមឧត្តមដែលខ្មែរធ្លាប់តែមានឡើយដូចនេះអ្នកត្រូវខិតខំសិក្សានិងលើកស្ទួយវប្បធម៌ជាតិឲ្យកាន់តែរុងរឿងឲ្យសមទៅនឹងពាក្យស្លោកថាវប្បធម៌រលត់ជារលាយវប្បធម៌ពណរាជាថ្កើងថ្កានតើត្រូវស្គាល់ពាក្យពេចន៍ជារាជស័ព្ទនិងសង្ឃស័ព្ទដែលគេប្រើប្រាស់ជាញឹកញាប់និងជាប្រចាំផងដែរចូលអ្នកអាននិងសិក្សាអត្ថន័យនៃពាក្យនៅក្នុងតារាងខាងក្រោមចឹងក្នុងនាមអ្នកសិក្សាទាំងអស់គ្នាទាំងសិស្សានុសិស្សលោកគ្រូអ្នកគ្រូគ្រប់សតវណ្ណៈទាំងអស់ហ្នឹងត្រូវយល់ដឹងអំពីរាជស័ព្ទឬក៏សង្ឃស័ព្ទហ្នឹងហើយពីព្រោះពាក្យហ្នឹងត្រូវបានប្រើប្រាស់នៅក្នុងប្រទេសយើងតាំងពីបុរាណមកឥឡូវយើងទៅមើលសង្ឃស័ព្ទហើយនិងរាជស័ព្ទហើយសូមបញ្ជាក់ថាសង្ឃស័ព្ទគឺជាពាក្យប្រើសម្រាប់ព្រះសង្ឃរីឯរាជស័ព្ទជាពាក្យសម្រាប់ប្រើជាមួយស្ដេចហើយពាក្យសាមញ្ញគឺពាក្យគឺសម្រាប់រាជនិយាយប្រស្រ័យទាក់ទងគ្នាឬក៏យល់នៃធម្មតាសម្រាប់ជនធម្មតាឥឡូវយើងទៅមើលប្រកេនប្រសង់រីឯស្ដេចថ្វាយឬក៏ប្រកេនដែរតែទូទៅយើងប្រើពាក្យថ្វាយអញ្ចឹងណាអ្នកសិក្សាយើងសង្កេតទៅហើយដល់ពេលសាមញ្ញជនឬក៏សាមញ្ញស័ព្ទសាមញ្ញពាក្យធម្មតាធម្មតារាជសាមញ្ញធម្មតាប្រើហ្នឹងគឺឲ្យជូនផ្ដល់ជាដើមទៅហ្នឹងហើយកេសាមានន័យថាប្រសង់យើងប្រើកេសាដែរស្ដេចក៏ប្រើកេសាដែរព្រះកេសាហើយប្រែមកថាសក់ខ្មែរយើងសាមញ្ញជនឬក៏ន័យរបស់ពាក្យហ្នឹងកត់ណាប្រសង់យើងកត់សំដៅយកទីលំនៅហើយដល់ពេលរាជស័ព្ទទីនាងឬក៏ដំណាក់ណាស្ដេចហៅដំណាក់ចេះទៅព្រះរាជដំណាក់ហើយសាមញ្ញជនយើងគឺពាក្យសាមញ្ញគឺផ្ទះកើនតើនប្រសង់យើងក៏តើនព្រះជាក៏តើនដល់ពេលយើងសាមញ្ញគឺក្រៅពីដេកត្រាស់ប្រសង់យើងប្រើពាក្យត្រាស់ដែរណាស្ដេចត្រាស់ឬក៏ទូលមានន័យថាប្រាប់ឬក៏ជំរាបតតណាប្រសង់យើងតតដែរណាហើយដល់ពេលស្ដេចទ្រង់តតសាមញ្ញគឺមើលហ្នឹងហើយគង់ប្រសង់យើងគង់ហើយដល់ពេលព្រះជាគឺស្ដេចគឺប្រថាប់នៅសាមញ្ញគឺគង់នៅស្ថិតនៅអង្គុយនៅប្រោសប្រសង់យើងក៏ប្រើពាក្យប្រោសស្ដេចក៏ប្រើពាក្យប្រោសប្រោសបរិជាទានអីចឹងណាមានន័យថាអនុគ្រោះសន្តាប់រាជស័ព្ទថាទ្រង់ព្រះសន្តាប់សាមញ្ញគឺស្ដាប់ប្រសង់យើងព្រះភិក្ខស្ដេចនេះក៏ព្រះភិក្ខយើងសាមញ្ញគឺមុខណាពោណាប្រសង់យើងពោចម្រើនពោញោមមកស្មើនឹងពាក្យថាជំរាបសួរឬក៏សុខទុក្ខស្ដេចព្រះពោបាទចាស់ សឹងស្ដេចយើងផ្ទុំសាមញ្ញជនពាក្យសាមញ្ញធម្មតាដេកសម្រាននិរោធអពីរោធសំទោសពីរោធស្ដេចត្រង់ពីរោធឬក្រោតន័យគឺសាមញ្ញជនយើងប្រើពាក្យគឺខឹងណាសង្ឃដីកាណាប្រសងយើងប្រើពាក្យសង្ឃដីកាឯស្ដេចអង្គការអឺសាមញ្ញយើងពាក្យសាមញ្ញគឺនិយាយសពប្រតិប្រសងយើងក៏សពប្រតិស្ដេចក៏សពប្រតិមានន័យថាស្រឡាញ់ពេញចិត្តសពរិជ្ជហរតីសពរិជ្ជហរតីសពរិជ្ជហរតីពាក្យហ្នឹងប្រើទាំងប្រសងប្រើទាំងស្ដេចមានន័យថាពេញចិត្តហើយហ្នឹងហើយករណាណាស្ដេចត្រង់ព្រះករណាណាតសូប្រសូតប្រសូតនោះប្រើទាំងប្រសងប្រើទាំងស្ដេចជើងសាមញ្ញកើតព្រះអោសទាំងពីរទាំងស្ដេចទាំងប្រសងមើតមេត្តាត្រង់មេត្តាហ្នឹងរាប់អានព្រះឧត្តរណាឧត្តរប្រសងព្រះឧត្តរស្ដេចពោះមានន័យថាផ្ទៃពោះហ្នឹងទស្សនាការត្រង់ទស្សនាការហ្នឹងត្រង់អឺទោះត្រង់ទស្សនាការមានន័យថាត្រង់មើលត្រង់តូតមើលណាហ្នឹងមើលឃើញគល់គល់ទាំងប្រសងទាំងស្ដេចយើងសម័យគឺអង្គុយចាំកព្រះហោះកព្រះហោះឬក៏ព្រះកស្ដេចយើងសាមញ្ញគឺកដៃព្រះហោះព្រះហោះដូចគ្នាដៃណាព្រះកន្សែងប្រសងក៏ព្រះកន្សែងស្ដេចកន្សែងឬក៏ព្រះកន្សែងដែរមានន័យថាយំព្រះបាទព្រះបាទជើងណាហ្នឹងហើយអឺអីទៀតត្រង់អអង្គចំនួនព្រះអង្គចំនួនដែរអ្នកយើងសាមញ្ញអ្នកអង្គអង្គនោះគឺដូចជាប្រសងយើងមកអង្គពីរអង្គស្ដេចមកអង្គពីរអង្គដែរណាមួយទៀតគឺពិធីស្ដេចយើងបរិជ្ជពិធីអញ្ចឹងទៅហ្នឹងជាសាមញ្ញពិធីពិធីបុណ្យពិធីមង្គលការពិធីឡើងគេហដ្ឋានថ្មីអីជាដើមទៅណាហ្នឹងហើយក្រាបថ្វាយបង្គំហ្នឹងអាហ្នឹងប្រសងយើងក៏អញ្ចឹងស្ដេចក៏អញ្ចឹងដែរណាប្រាប់ពាក្យហ្នឹងយើងសាមញ្ញជំរាបសួរឬក៏សំពះចឹងយើងមើលខ្លឹមសារខាងក្រោមគេថារាជសព្ទជាពាក្យសម្រាប់ប្រើជាមួយព្រះរាជាឬស្ដេចណាប្រើជាមួយព្រះរាជាឬក៏ស្ដេចហើយសង្ឃសព្ទជាពាក្យសម្រាប់ប្រើជាមួយនឹងព្រះសង្ឃឬក៏ព្រះពុទ្ធលំហាត់ចូលរកពាក្យមកបំពេញនៅខាងក្រោមពេញមិនមើលសាពាក្យសាមញ្ញដើរដើរទៅទៅសង្ឃសង្ឃសព្ទហ្នឹងមិនទៅប្រសងយើងនិមន្តទៅនិមន្តណាឬក៏យាងទៅសឹងប្រសងសឹងខ្មែរពាក្យសាមញ្ញគឺអឺមិនទៅណាដេកស្ដេចផ្ទុំទៀតទៅឈឺអាពាតស្ដេចព្រះពាតណាអាពាតដែរហ្នឹងឬក៏ប្រឈួនហ្នឹងព្រះក្រយាស្ងោយស្ដេចទៅប្រសងយើងចង្ហាន់ទៅសាមញ្ញជនបាយទឹកម្ហូបទៅណាពិសាប្រសងយើងឆាន់ទៅស្ដេចសោយជាតាមទៅអញ្ចឹងអឺពាក្យនេះអឺក្នុងនាមជាអ្នកសិក្សាបងប្អូនសិស្សានុសិស្សលោកគ្រូអ្នកគ្រូក៏ត្រូវដឹងដែរថាតើប្រសងយើងប្រើពាក្យបែបម៉េចស្ដេចប្រើពាក្យបែបម៉េចរាជសាមញ្ញប្រើពាក្យបែបម៉េចដើម្បីឲ្យយើងយល់ដឹងអំពីតម្លៃ នៃវប្បធម៌ដែលមានតាំងពីយូរមកហើយហ្នឹងហើយអញ្ចឹងសូមអរគុណសម្រាប់ការទស្សនាវីដេអូតកតងជាមួយនឹងការប្រើប្រាស់រាជសព្ទនិងសង្ឃស័ព្ទសូមចុចជួយចុច like subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណ។